บางขมาสอมไทยฮาซูมลมออนกายกรุบจุมรีบสู้สมได้ตรงไอจะดอมลูกจุมเตียวลูกสไลในกัญญาบองปนจุนทุมเชียดเตียงขนงนังกราวปฏิจิตีกรุบในรัสเซียทั้งไงตัดตีดับปีขายตุลาชนามปีปอนมาปีปรามนึกชิวบาทกรมปงตายทั่วกับทรายตัวปีอากาศยานทานอันตรเจียดได้โจได้ในรัสเซียนี้ประกาศนาประบาทสำได้แปรบรมเนียดนโรดอมไซหามณีแปรมหักซัดในแปรริเจียนจากกัมพูชีหนึ่งสำได้ไม้แปรมหักสัตย์นโรดอมมูนิเนียดเซนุได้ประองแตงทเวสอบแปรริฮาร์เตยเยี่ยงนิวัตมกันแปรริเจียนจากกัมพูชีวิญญาณบรรทอปีแปรองบานเยี่ยงเตอปินิดแปรริสุขเพียบการปิดไงที่มาพีใบแค่ใส่ห้าชนำปีปอนมาพีปรามคนลองเตอหายในรัสเซียนิพงได้วัตเมียนดอกพุงผู้สำได้จากแกะมหาสนาบดีดิโจคนแสนประเทียนกรมอุดมศึกษาตัวแปรมหักซัดหนึ่งชีประเทียมพฤษภีในแปรริเจนจากกัมพูชีสำได้กเตะพฤษมันดึดบุญรันีหุนแสนสำได้มหาบวรเทปดัยหุนมันแนดหนึ่งลูกจุ่มเตี้ยมันดึดไปจานวันนี้หนึ่งหมกอันเชิญหมกตัวตู้แปรริดำนาระบบแปรองตัวในอากาศยานทานอันตรเจียดได้โจนตัวแต่มาดองบางบันไม่เคยทาแปรตินยังยนต์ฮอปิเซในแปรริจินจากกัมพูชีกรมปงแต่จอดในอากาศยานทานอันตรเจียดได้โจให้หายติดตะเพียบจีร่วมในเวลีทมานี่เคยทามนตรีธนาดักนอมสำคัญคือบานในกรมปงอันเชิญทั่วดำนาหมดดอลอากาศยานทานอันตรเจียดได้โจให้ดำใบเตรียมทวายตัวแปรริดำนาระบบแปรองบันติจิตนี่บ้าสำได้อาจจะดอมลูกจุ่มเตียวลูกสไลในนิกญาจิตีกรุบทั้งไงนี้อาจจะตุกทาเจียดทั้งไงดอมบงในประเทศพิธีได้ธนาดักนอมแต่งอ้อเจอหมกตัวตู้ประเทศดำนาระบบประกาศนาประบาทสำได้แปรบรมเนียดโนรอมไซฮามันนี้แปรหักซัดในประเทศจีนจากกัมพูชีหนึ่งสำได้หมายได้ประองเยียงเตอร์ที่กรงเปกังการปีคายไซฮากลองเตอร์คือเพื่อกาบสายต้อนให้ประเทศพิธีประเทศสันธารกิจทวายประเทศดำนาระบบประองนู้คือเปิดในอากาศยานทานอันตรเจียดพนมเป้งได้เจียอากาศยานทานอันตรเจียดจ้าเฮยสำหรับไงนี้คือพิธีตัวดำนานิวอดระบบประองคือเปิดล้างในอากาศยานทานอันตรเจียดได้โจได้เจียอากาศยานทานอันตรเจียดทำไมได้บานดำนาการระยะเปเชียงมวยคายหมดนี้คือในไงตีปรำบุญคายกัญญาชนะปีปอนมาปีปรามกันลองเตอร์เฮยไงนี้คือกรมการเงียแต่งกรมการเงียแต่งกรมปัจจัยกเตแต่งอ้องคือท่าทำไมสำหรับเปลี่ยนทำไมนี่ขนมกาเพื่อพิธีตัวตู้ประเดสันธารกัจสวากประเดวันตนะกัจไฟพวกประอ้องให้ก็โดยจีกรมการเงียสายต่อทำไมถึงออกเนี่ยต่อแต่มาดองสำหรับจะดอมลูกจุ่มเตียวจิตติกรบบางขมิ้นเอาไว้ปลายปรูนิเตขยมาสมเลือกลางทางกราวที่คืออากาศยานทานอันตรเจียดได้โจนิดหนึ่งเพื่อพิธีสมโพธิเชื่อเพลกาแต่มาดองคือในไงตีมาเพย์ขายโตลาขามุกนี่คือกราวมาเทบได้เพียบดอกปุงปูสมได้มหาบวรเทบได้คนมันในนิยมรอมาไตรในประเทศจีนจากกัมพูชีก่อปันใต้ดำนาการปฏิบัติการในการห่อหานั่นคือทาระยะเปลเชียงมวยขายต่อหายคือในไงตีผมบ้วนขายกัญญาชนะปีปอนมาปีปรามแล้วนี่เคยทำปฏิบัติการในการห่อหาจันโจลปีกรมพลอากาศจอบเซียนั่งกลุ่มปงตายดำนาการอาเจียทอมดาขนมนูพองได้โดยได้สำหรับจะดอมลูกจุ่มเที่ยวบานเจียบห้อยอากาศยานทานอันตรเจียดได้โจนี่คือเจียอากาศยานทานอันตรเจียดดอททุ่มลมดับ 4F ได้เจียอากาศยานทานตุ่มเนิบตอนสมัยลมดับอันตรเจียดต่อแต่มาดองตึกประในการสร้างซองอากาศยานทานนี่คือโรโฮตดอลเชียงปีปอนเลียนดอลลาร์เนาะสำหรับจะดอมลูกจุ่มเตียวลูกสไลในนิกญาจิตีกรุบในเป็นนี่มนตรีธนาดักนอมกัมพูในกัมพูชีมีสมาชิกประสิทธิ์รอสเพียริรัฐาภิบาลกรมปงตายมีวัดเมียนในเจาะ VIP นิปต่อแต่มาน้องดำใบทวายเปรริวันตนะกัจดอกปุงปูบ่มพดชมพูประกาศนาประบาทสำนักเปรบรมเนียดโนโรดอมไซหามณีเปรมหักสัตในเปรริจินจากกัมพูชีหนึ่งสำนักไม้เปรมหักสัตไตรโนโรดอมมูนิเนียดไซนุได้ประองไงนิสอบเปรริฮาร์เตยสดายเยียงหมกกันเมตโตประเทศวันหายบรรทอปีประองบานเยียงเตอปีนิดเปรริสกปรกระบอกประองตามการนัดระบอกกรมครูเปจุ่มเนียนในที่กรงเปกังประเทศจัน
ដែលព្រះអង្គបានយាងទៅកាលពីថ្ងៃទី23ខែសីហាឆ្នាំ2025កន្លងទៅហើយថ្ងៃនេះក៏ជាឱកាសមួយដ៏ល្អសម្រាប់ថ្នាក់ដឹកនាំទាំងអស់បានជួបជុំដើម្បីថ្វាយនៅព្រះរាជវន្តនកិច្ចចំពោះព្រះអង្គទាំងទ្វេផងដែរសម្ដេចឯកឧត្តមលោកជំទាវជាទីគោរពនៅពេលនេះព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចម៉ែព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុព្រះអង្គបានយាងពីព្រះទាននាងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាហើយនៅខាងក្រោមនេះគឺថាវត្តមានដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាកំពុងតែមានវត្តមានដើម្បីទទួលព្រះរាជវន្តនកិច្ចថ្វាយព្រះរាជដំណើររបស់ព្រះអង្គក្នុងឱកាសដែលព្រះអង្គបានយាងនិវត្តន៍មកកាន់មាតុប្រទេសវិញបាទនៅពេលនេះសមាជិកព្រឹទ្ធសភារាជរដ្ឋាភិបាលនិងប្រជាជនរាស្ត្រដែលជាកូនចៅទូតរបស់ព្រះអង្គសូមថ្វាយព្រះរាជសពសាធុការពរមហាប្រសើរនិងបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះតេជះបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គនិងទេវតាគ្រប់ព្រះអង្គក្នុងលោកមានទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាសូមតាមបីបាច់ថែរក្សានិងថ្វាយព្រះពរសិរីមង្គលថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងក្នុងឱកាសដែលព្រះអង្គយាងនិវត្តន៍មកកាន់ព្រះរាជាណាចក្រកម្ពុជាវិញសូមព្រះអង្គមានព្រះរាជសុខភាពល្អបរិបូរណ៍ដើម្បីគង់ប្រថាប់ជាម្លប់ដល់ត្រជាក់ដល់កូនចៅទូតរបស់ព្រះអង្គជានិច្ចនិរន្តរ៍តរៀងទៅសម្ដេចឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាទីគោរពនៅថ្ងៃនេះគឺជាវរកាសមួយដ៏មហាប្រសើរចំពោះព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចម៉ែព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុដែលព្រះអង្គបានយាងនិវត្តន៍មកកាន់ព្រះរាជាណាចក្រកម្ពុជាវិញបន្ទាប់ពីព្រះអង្គបានយាងទៅពិនិត្យព្រះរាជសុខភាពនៅទីក្រុងប៉េកាំងប្រទេសចិនកាលពីពេលកន្លងទៅនេះនៅពេលនេះឃើញថាព្រះរាជវន្តនកិច្ចទទួលព្រះរាជដំណើររបស់ព្រះអង្គកំពុងតែប្រព្រឹត្តទៅបាទក្រោមការចូលរួមដ៏ខ្ពង់ខ្ពស់ពីសំណាក់ថ្នាក់ដឹកនាំកម្ពុជានៃស្ថាប័នព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំសំខាន់ជាច្រើនទៀតកំពុងតែថ្វាយព្រះរាជវន្តនកិច្ចដ៏ខ្ពង់ខ្ពស់ទទួលព្រះរាជដំណើររបស់ព្រះអង្គដោយផ្ទាល់នៅអាកាសយានដ្ឋានអន្តរជាតិដេជោនៅពេលនេះសមាជិកព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជនរាស្ត្រដែលជាកូនចៅទូតរបស់ព្រះអង្គសូមថ្វាយព្រះរាជសពសាធុការពរមហាប្រសើរនិងបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះរាជតេជះបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គនិងទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាសូមតាមបីបាច់ថែរក្សានិងថ្វាយព្រះរាជសពសាធុការពរមហាប្រសើរសិរីមង្គលថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងសូមព្រះអង្គមានព្រះរាជសុខភាពល្អបរិបូរណ៍ដើម្បីគង់ប្រថាប់ជាម្លប់ដល់ត្រជាក់ដល់កូនចៅទូតរបស់ព្រះអង្គជារៀងដរាបតរៀងទៅសម្ដេចឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាទីគោរពនៅពេលនេះព្រះអង្គមិនទាន់មានព្រះរាជវត្តមានយាងពីអាកាសយានដ្ឋានអន្តរជាតិដេជោនោះទេគឺព្រះរាជពិធីថ្វាយព្រះរាជវន្តនកិច្ចដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គកំពុងតែប្រព្រឹត្តទៅដោយមានការយាងនិងអញ្ជើញចូលរួមពីថ្នាក់ដឹកនាំស្ថាប័នកម្ពុជារបស់ជាតិក្នុងនោះមានព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំសំខាន់ជាច្រើនទៀតដោយដែលសម្ដេចអាដាមលោកជំទាវបានជ្រាបហើយគឺ
ការពីថ្ងៃទី23ខែសីហាកន្លងទៅព្រះអង្គទាំងទ្វេបានសពព្រះរាជហឫទ័យស្ដេចយាងទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនដើម្បីយាងពិនិត្យនៅព្រះរាជសុខភាពក៏ដូចជាព្រះអង្គគង់ប្រថាប់នៅទីក្រុងប៉េកាំងប្រទេសចិននោះក៏ព្រះអង្គមានព្រះរាជវត្តមាននៅក្នុងកម្មវិធីសំខាន់ដែលរៀបចំឡើងដោយសាធារណរដ្ឋប្រជាមានិតចិនផងដែរហើយក្នុងនោះតាមការណាត់របស់ក្រុមគ្រូពេទ្យជំនាញរយៈពេលប្រមាណជា3ទៅ4ខែគឺព្រះអង្គតែងតែយាងទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនដើម្បីពិនិត្យនៅព្រះរាជសុខភាពហើយខ្ញុំបាទសូមជម្រាបថាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបាទតាំងពីប្រកាសណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបិតារបស់ព្រះអង្គគឺក៏តែងតែយាងទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនផងដែរដែលទំនាក់ទំនងនេះគឺបានផ្សារភ្ជាប់ជាបន្តរហូតមកដល់ប្រកាសណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនាពេលបច្ចុប្បន្ននេះហើយក៏ភ្ជាប់ទំនាក់ទំនងថ្នាក់ដឹកនាំនៃប្រទេសទាំងពីរកម្ពុជាចិនហ្នឹងក៏តែងតែភ្ជាប់ទំនាក់ទំនងជាមួយគ្នាជាបន្តរហូតដល់คล้ายទៅជាមិត្តដៃថែបនឹងគ្នាផងដែរហើយក្នុងនោះដោយដែលសម្ដេចឯកឧត្តមលោកជំទាវបានជ្រាបហើយគឺតាមរយៈទំនាក់ទំនងមិត្តភាពយូរអង្វែងរវាងចិននិងកម្ពុជាគឺកម្ពុជានិងចិនហ្នឹងគឺបានជួយគ្នាទៅវិញទៅមកតាមរយៈកិច្ចសហប្រតិបត្តិការទៅលើវិស័យសំខាន់ជាច្រើនក្នុងនោះមានវិស័យសេដ្ឋកិច្ចនយោបាយការទូតពាណិជ្ជកម្មអប់រំវិស័យហេដ្ឋារចនាសម្ព័ន្ធផ្សេងគឺប្រទេសចិនបានជួយនៅក្នុងការកសាងសមិទ្ធផលសំខាន់ហើយក្នុងនោះអាកាសយានដ្ឋានអន្តរជាតិដែលចូលនេះក៏ក្រុមហ៊ុនចិនបានចូលរួមក្នុងការសាងសង់ផងដែរបូកជាមួយនឹងក្រុមហ៊ុនរបស់ខ្មែរគឺកូនខ្មែរយើងភាគច្រើនកូនខ្មែរយើងធ្វើនៅអាកាសយានដ្ឋានអន្តរជាតិនេះក្រោមការរៀបចំពីក្រុមហ៊ុនអាណិកជនកម្ពុជា OCIC ដែលដំណាក់កាលទី1នេះគឺថាសាងសង់រួចរាល់ហើយកំពុងតែប្រតិបត្តិការហោះហើរហើយទឹកប្រាក់នៃការសាងសង់ដំណាក់កាលទី1នេះគឺតាមក្រុមហ៊ុនឲ្យដឹងនោះគឺថាទឹកប្រាក់ប្រមាណជា$2000 លានឯណោះហើយអាកាសយានដ្ឋាននេះគឺថាសាងសង់ជា3ដំណាក់កាលហើយឥឡូវនេះគឺទៅតែដំណាក់កាលទី1នោះទេហើយថ្ងៃនេះគឺថាពិធីទទួលព្រះរាជដំណើររបស់ព្រះអង្គយាងនិវត្តន៍គឺជាលើកដំបូងសម្រាប់ថ្នាក់ដឹកនាំនិងក្រុមការងារទាំងអស់ផងដែរក្នុងអាកាសយានដ្ឋានអន្តរជាតិដៃជោដូច្នេះថ្ងៃនេះគឺអាចចាត់ទុកថាប្លែកសម្រាប់ក្រុមការងារទាំងអស់បានមកផ្ទាល់នៅអាកាសយានដ្ឋានអន្តរជាតិដៃជោនេះបាទសម្ដេចឯកឧត្តមលោកជំទាវលោកស្រីនៅនាងកញ្ញាជាទីគោរពនៅពេលនេះព្រះរាជវត្តមានរបស់ព្រះអង្គទាំងទ្វេបានយាងលើព្រះទីន័ងរថយន្តហើយដើម្បីយាងចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិដៃជោបាទឆ្ពោះទៅកាន់ព្រះបរមរាជវាំងនៅពេលនេះថ្នាក់ដឹកនាំសំខាន់បាទជាច្រើនថ្ងៃនេះគឺថ្នាក់ដឹកនាំសំខាន់ច្រើនណាស់បានអញ្ជើញនឹងយាងមកទទួលព្រះរាជដំណើររបស់ព្រះអង្គដោយផ្ទាល់នៅអាកាសយានដ្ឋានអន្តរជាតិដៃជោដែលជាអាកាសយានដ្ឋានថ្មីស្រឡាងសម្រាប់កម្ពុជានៅពេលនេះឃើញថាព្រះទីន័ងរថយន្តរបស់ព្រះអង្គបានធ្វើដំណើរចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយនៅក្នុងឱកាសនេះក្នុងសមាជិកព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំសំខាន់សូមថ្វាយព្រះរាជសុខភាពរបស់ព្រះអង្គមានព្រះរាជសុខភាពល្អបរិបូរណ៍ដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ត្រជុំសម្រាប់កូនចៅទូតរបស់ព្រះអង្គជារៀងដរាបតរៀងទៅ